ថ្ងៃនេះកម្មវិធីថ្ងៃសុក្រសហគ្រិននឹងលើកយកគំរូអាជីវកម្មនៅក្រៅប្រទេសមួយដើម្បីបំផុសគំនិតដល់យុវសហគ្រិនយើងនៅកម្ពុជាតោះមកស្វែងយល់ទាំងអស់គ្នាអ្នកណាស្គាល់ Canva ដៃគូរចនាក្រាហ្វិកដែលងាយស្រួលស្អាតនិងរហ័ស Canva ជាកម្មវិធីរចនាក្រាហ្វិកអនឡាញដែលអនុញ្ញាតឲ្យអ្នកប្រើប្រាស់អាចបង្កើតមាតិកាបែបរូបភាពឬវីដេអូជាច្រើនទម្រង់ទៅតាមតម្រូវការសម្រាប់អាជីវកម្មការធ្វើបទបង្ហាញឬសម្រាប់បណ្ដាញសង្គមជាដើមត្រឹមតែ3ឆ្នាំប៉ុណ្ណោះ Canva មានអ្នកប្រើប្រាស់រហូតដល់10លាននាក់កម្មវិធីមួយនេះត្រូវបានបង្កើតឡើងក្នុងន័យផ្ដល់ឱកាសដល់មនុស្សគ្រប់គ្នាអាចរចនាក្រាហ្វិកទៅតាមការចង់បានរបស់ខ្លួនដោយមិនគិតលើបទពិសោធន៍ឬជំនាញបច្ចេកទេសឡើយការជំរុញលើភាពជោគជ័យរបស់ Canva គឺទី1កម្មវិធីនេះបើកជាការប្រើប្រាស់ពីរបែបដោយការប្រើប្រាស់ឥតគិតថ្លៃនិងការប្រើប្រាស់ដោយការបង់ប្រាក់ប្រចាំខែឬប្រចាំឆ្នាំដែលហៅថា Canva Pro។ ទី2អ្នកថតរូបឬអ្នករចនាអាជីពអាចប្រើប្រាស់ Canva ក្នុងការទិញរូបថតរូបភាពសម្រាប់ប្រើប្រាស់ផ្ទាល់ខ្លួនបានទី3 Canva មានសេវាកម្មបោះពុម្ពសម្រាប់អ្នកប្រើប្រាស់និងការដឹកជញ្ជូននៅទូទាំងពិភពលោកទី4 Canva បង្កើនការប្រើប្រាស់តាមរយៈការសហការជាមួយក្រុមហ៊ុនដូចជា HubSpot, Dropbox និង Google Drive ជាដើមនិងចំណុចពិសេសចុងក្រោយគឺសម្រាប់ស្ថាប័នអប់រំឬអង្គការក្រៅរដ្ឋាភិបាល Canva រកការប្រើប្រាស់ឥតគិតថ្លៃឬបញ្ចុះតម្លៃសម្រាប់ការប្រើប្រាស់ Canva Pro។ តើលោកអ្នកចង់ដឹងពីអាជីវកម្មជោគជ័យផ្សេងទៀតទេកុំភ្លេចតាមដានវីដេអូបន្ទាប់នៅក្នុងកម្មវិធីថ្ងៃសុក្រសហគ្រិនទាំងអស់គ្នា។